អគ្គនាយកកម្មគនត្រូលដោះស្លែមកវិចរិតជាមេខ្លោងបើកដៃឲ្យក្រុមឈ្មួញដឹកទំនិញខូចគុណភាពនិងផ្ទុកសារធាតុគីមីមកលក់នៅក្នុងប្រទេសកម្ពុជាខណៈពេលដែលមន្ត្រីជាន់ខ្ពស់មិនទទួលស្គាល់នៅខុសត្រូវបាទលើម្ហូបអាហារបន្លែផ្លែឈើជាដើមដែលផ្ទុកទៅដោយសារធាតុគីមីដែលកំពុងតែដាក់លក់នៅលើទីផ្សារក្នុងប្រទេសកម្ពុជាពោលគឺតម្រូវឲ្យប្រជាពលរដ្ឋមុននឹងទិញមុខម្ហូបបន្លែផ្លែឈើទាំងនោះមកទទួលទានត្រូវពិនិត្យដោយខ្លួនឯងឬកុំទិញមកទទួលទានតែម្ដងចំពោះមុខម្ហូបបន្លែផ្លែឈើដែលផ្ទុកដោយសារធាតុគីមីកំពុងដាក់លក់នៅលើទីផ្សារក្នុងប្រទេសកម្ពុជាត្រូវបានមហាជនរិះគន់ដល់មន្ត្រីជាន់ខ្ពស់ទាំងនោះយ៉ាងចាស់ដែរថាមិនទទួលខុសត្រូវចំពោះភាពបាទចំពោះសុខភាពនិងអាយុជីវិតរបស់ប្រជាពលរដ្ឋដោយឡែកយើងក្រឡេកទៅមើលសកម្មភាពការងាររបស់អគ្គនាយកនៃអគ្គនាយកដ្ឋានកម្មគនត្រូលវិញម្ដងដែលគ្រប់គ្រងដោយលោកម៉ក់ពេជ្រចិត្តពេជ្ររិទ្ធបាទសប្ដាហ៍ថ្ងៃនេះត្រូវបានមន្ត្រីជាច្រើនអ្នកដែលបម្រើការងារនៅក្នុងអគ្គនាយកដ្ឋានកម្មគនត្រូលបានបញ្ជាក់ឲ្យដឹងថាបើបងប្អូនចង់ដឹងពីឈ្មោះធំធំនាំចូលតំណែងខូចគុណភាពនឹងសាច់មាន់ស្លាបមាន់ជង្គង់មាន់គ្រួចនោះគឺសួរទៅលោកម៉ក់ពេជ្ររិទ្ធអគ្គនាយកនៃអគ្គនាយកដ្ឋានកម្មគនត្រូលនៃក្រសួងពាណិជ្ជកម្មប្រចាំស្រុកខ្មែរដែលកាន់តំណែងនេះឡើងដោះស្លាយហើយនោះពិតជាបានដឹងច្បាស់ហើយព្រោះមេឈ្មោះទាំងនោះបានបង់លុយជូនគាត់រាល់ខែទើបមានតំណែងនឹងសាច់បន្លែមានជាតិគីមីខូចគុណភាពនាំចូលមកលក់នៅទីផ្សារទូទាំងខេត្តនិងក្រុងរាជធានីតែម្ដងប្រភពខាងលើនោះបានឲ្យដឹងថាថ្មីៗនេះលោកម៉ក់ពេជ្ររិទ្ធអគ្គនាយកនៃអគ្គនាយកដ្ឋានកម្មគនត្រូលក្រសួងពាណិជ្ជកម្មកំពុងត្រូវបានមិនត្រីតូចតាចនៅក្រោមអាវ៉ាតបើកកកាយពីរឿងអាស្រូវពុករលួយពីការប្រមូលលុយតាមគ្រប់រូបភាពដើម្បីយកទៅធ្វើមានធ្វើបានផ្ទាល់ខ្លួនឲ្យខ្លាចជាមហាសេដ្ឋីយ៉ាងត្រជាក់ចិត្តលហឹមនិងប្រាប់គេឯងថាយកទៅជួយបាក់ផងដែរក្នុងការចុះពង្រឹងបាក់នៅក្នុងគៀនស្វាយមន្ត្រីទាំងនោះបានខ្សឹបឲ្យដឹងទៀតថាដោយសារតែអំពើពុករលួយរបស់លោកម៉ក់ពេជ្ររិទ្ធនោះហើយទើបឈ្មោះខលខូចអាចនាំតំណែងខូចគុណភាពតំណែងខួសកាលកំណត់ប្រើប្រាស់និងចំណីអាហារមានទុកសារធាតុគីមីមកលក់ចែកចាយពេញទីផ្សារប្រទេសកម្ពុជាតែម្ដងប្រភពនេះបានខ្សឹបទៀតថាលោកប៉ក់ម៉ក់បាទពេជ្ររិទ្ធបានកាន់តំណែងអង្គុយកៅអីជាមេកម្មគនត្រូលនេះយូរឆ្នាំឡើងក្រិនគូទៅហើយពោលគឺឡើងដោះស្លែនេះមកពីលោកចេះសែនប្រេនលើកបាទឆ្ងាញ់មាត់បាទបានឆ្ងាញ់មាត់រហូតមកបាទគឺមានតែថាគាត់ចេះសែនប្រេនគាត់ចេះយកចិត្តទុកដាក់ទៅលើអ្នកធំអញ្ចឹងណាបាទអ្នកធំជាងគាត់អញ្ចឹងការគេថាតំណែងខូចគុណភាពមិនខូចគុណភាពដែលនាំចូលស្រុកខ្មែរនេះគឺវាមានបញ្ហាបើសិនជាគាត់ហាមគាត់ក្នុងនាមគាត់ជាអគ្គនាយកមែនទេបើសិនជាគាត់ហាមគាត់វានឹងអាចមិនអាចចូលបានទេព្រោះតាមច្រកព្រំដែននីមួយៗគឺត្រូវតែមានការត្រួតពិនិត្យយ៉ាងច្បាស់លាស់ពាក់ព័ន្ធទៅតំណែងគុណភាពយើងចាំបាច់ត្រូវតែនាំចូលស្លាមនជើងមននោះពីប្រទេសក្រៅឬក៏យ៉ាងម៉េចយើងកំពុងតែឆ្ងល់នៅចំណុចនេះឬក៏ប្រទេសយើងអត់មានមនហូបប្រទេសយើងមានតែឬក៏យើងអត់មានមនកសិកម្មក្នុងស្រុកបាទកសិកម្មក្នុងស្រុកយើងមានតែនៅតែមានមនយើងគិតមើលក្រុមហ៊ុននៅតែមាននាំចូលមកពីក្រៅប្រទេសក្រុមហ៊ុន CP មួយជាក្រុមហ៊ុនមួយធំបំផុតហ្នឹងមែនទេបាទអញ្ចឹងអាចមានទាំងស្លាមន់មានទាំងផ្លូវមន់មានទាំងសាច់មន់មានទាំងកាផ្លែតើអញ្ចឹងការនាំចូលទ្រព្យសម្បត្តិឯខូចគុណភាពដូចជាជ្រូកមន់ផ្លូវមន់ជង្គង់មន់គ្រួចអីសិតតែរបស់ដែលគេថាហ៊ូសលលេពីស្រុកគេបានគេអាចនាំមកយកមកស្រុកខ្មែរបដោះមកយកមកលក់នៅលើទីផ្សារខ្មែរយើងហើយមន្ត្រីមួយចំនួនខ្ញុំមិនចង់រំលឹកហើយមិនចង់និយាយហើយក៏មិនបាច់ប្រាប់ដល់ឈ្មោះដែរហើយគាត់ធ្លាប់និយាយគាត់ដឹងខ្លួនគាត់ហើយបាទដែលគាត់កន្លងមកគាត់ថាវិជាជនប្រុងប្រយ័ត្ន
hay xua ta bị chia chun thứ mấy đăng thà đăng là bỏ không là bỏ kim ấy ba bà con mình miền ca tôi bị đất bị quan phỏng bạn thấy ha mình chưa chắc không nghiêm dương kiệt nát đất non còn phu dương trời đẹp prap nát đất non cào bao nhiêu nữa trời chặt thiên ca dạng nà miền thi sa bao kim mơ cái miền ca bị đất bao kim mơ còn ỏi rằng ngon được không một túc đây mà sơn chẹt à bà la lên man à ao chỗ là đấy nè ai chỗ nè ai mang cái chào hỏi man luôn vậy chưa bàn tay luôn các bạn kết tha nếu bây để quạt đắc là bò đây mình lò màu sầm lấp bò của ông thôn anh đau tới chết và phải xua tha ở lúc mà chết tết là bây đây là được chăm lo mình dễ bị lò màu chẳng xa thì kỳ mỹ và lần này bị kỳ chẳng là bây để ở lâu chứ bò của ông ở lâu chứ mai ơi bò ông rồi còn chỉ đâu thì tao ở lâu chứ tới nón tập chia ba là cao bị tê mà là nơi bị tê nông anh là bị đam mà chia ba ca để xa ấy cái nút kê nẹt đạn màu vì nút tại vào bây giờ chôn dương chứ miền tây là tới đó là sao qua bây giờ chôn cây cao chứ cứ ăn miền tây bên là tới và để chăn ở đây sẽ làm tới và chúng ta chẳng đi xong rồi mình tray và xong rồi giờ lên nút vì nó lang quanh bên trái đất và ở quạt chuối bụng rừng lang quanh cùng bạc đầy ở là cầm chuối cật phơi bên đây đang chăng hay mình tray cao mà bát cua nát ở đất bình tân tam cho nó cùng đầy những bụi muối thoa mà đá ngọc rút lưỡi cuộn con nó hay cả cầm còng trâu nó đại con trâu biển đất hà tầm đây nước khôi con được hiếp và rứa có việc khô sập bò được hiếp tao nói